សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទកំពុងតែផ្ទុះរឿងជាមួយនឹងអតីតប្រពន្ធម្ចាស់ផលិតកម្ម LD ថ្ងៃនេះសាឡាត់ស្រីឡាងនៅតែបង្ហាញស្នាមញញឹមនិងចូលរួមការងារសប្បុរសធម៌រឿងរ៉ាវដ៏កក្រើកពេញបណ្ដាញសង្គមក្រោយពេលដែលអ្នកនាងសុខបញ្ញាការអតីតភរិយារបស់លោកលៀកលីដាបានទម្លាយថាអតីតស្វាមីខ្លួនបានលួចតាក់ទងជាមួយនឹងសាឡាត់ស្រីឡាងអស់រយៈពេលជាច្រើនឆ្នាំមកហើយក្នុងនោះសាឡាត់ស្រីឡាងក៏មិនមានប្រតិកម្មតបអ្វីឡើយខណៈដែលមានការរិះគន់និងមានមន្ទិលសង្ស័យច្រើនពីមហាជនយ៉ាងណាមិញកាលពីព្រឹកថ្ងៃទី14កុម្ភៈនេះសាឡាត់ស្រីឡាងបានចូលរួមជាមួយនឹងតារាល្បីល្បីឯទៀតដើម្បីចូលរួមផ្តល់អំណោយទៅដល់ក្មេងៗជាអ្នកមានវិបត្តិរំលោភបំពានផ្លូវភេទនៅអង្គការ AFSIP គេក៏សង្កេតឃើញថាសាឡាត់ស្រីឡាងនៅតែបង្ហាញស្នាមញញឹមជាមួយនឹងសិល្បករសិល្បៈកាលនីដទៃទៀតនឹងបានចំណាយពេលជាមួយនឹងក្មេងៗនៅក្នុងអង្គការរបស់លោកស្រីមមសូម៉ាលីដោយសាឡាត់ស្រីឡាងមិនមានប្រតិកម្មអ្វីតបទៅនឹងរឿងរ៉ាវដែលកំពុងតែកើតឡើងនោះឡើយគួររំលឹកដែរថាអ្នកនាងសុតបញ្ញាបានបញ្ជាក់ថាខ្លួននឹងលោកលៀកលីដាគឺបានលែងលះគ្នាអស់រយៈពេលជាង1ឆ្នាំហើយដោយអ្នកនាងបានអះអាងថាសាឡាត់ស្រីឡាងនិងលោកលៀកលីដាបានតាក់ទងគ្នាអស់រយៈពេលជាច្រើនឆ្នាំដូច្នេះហើយនៅក្នុងរឿងរបស់ផលិតកម្ម LD នេះគឺសុទ្ធសឹងតែសាឡាត់ស្រីឡាងបានដើរតួជាតួឯកថែមទាំងមានការផ្គត់ផ្គង់ដូចជាផ្ទះនិងឡានជាដើមយ៉ាងណាមិញនេះជាការលើកឡើងរបស់អតីតភរិយាតែប៉ុណ្ណោះមានមហាជនជាច្រើនកំពុងតែរង់ចាំការបកស្រាយរបស់តារាសម្ដែងសាឡាត់ស្រីឡាងនិងលោកលៀកលីដាថារឿងរ៉ាវដើមហេតុដូចម្ដេចខ្លះតែអ្នកទាំងពីរគឺនៅតែស្ងប់ស្ងាត់នៅឡើយទេបាទនេះគឺជាការបកស្រាយរបស់បាទសន្តោសនេះគឺជាអត្ថបទមួយដែលពាក់ព័ន្ធជាមួយនឹងសាឡាត់ស្រីឡាងដែលជាតួសម្ដែងថ្មីថ្មោងបាទគឺមានរឿងរ៉ាវប្រពន្ធដើមរបស់បាទអតីតប្រពន្ធរបស់ម្ចាស់ផលិតកម្ម LD បានទម្លាយរឿងរ៉ាវជាច្រើនដែលសាឡាត់ស្រីឡាងក៏បានតាក់ទងអតីតស្វាមីរបស់គាត់ដែលជាម្ចាស់ផលិតកម្ម LD ផ្ទាល់តែម្ដងបាទយ៉ាងណាមិញបើសិនជាមានព័ត៌មានថ្មីក៏សាឡាត់ស្រីឡាងឆ្លើយតបបកស្រាយទៅយ៉ាងណាខ្ញុំបាទនឹងពំនាំមកឲ្យប្រិយមិត្តទាំងអស់រីករាយសម្ដាប់ដោយតទៅផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុនេះបាទសូមអរគុណសូមគោរពលា